មកផ្ទះណាខ្លះចូលចិត្តស្ងោរចាប់ឆាយសម្រាប់ខ្ញុំស្ងោរចាប់ឆាយអត់ចាំបាច់ចាំតែពេលសែនពេលអីទៅធ្វើចង់និយាយថាចង់ញ៉ាំពេលណាយើងធ្វើញ៉ាំពេលហ្នឹងអញ្ចឹងណាហើយសម្រាប់ស្ងោរចាប់ឆាយដែលខ្ញុំធ្វើហ្នឹងគឺងាយទេអ្នកនរគ្នាយើងដាក់ខ្លាញ់នឹងផ្ទះហើយយើងកំពុងខ្ទឹមឲ្យរៀងក្រហមហើយបន្ទាប់មកគឺខ្ញុំឆាបន្លែមានទាំងអស់នេះគឺខ្ញុំដាក់ឆាចូលគ្នាទាំងអស់ដាក់គ្រឿងអីយើងក៏ឆាជាមួយខ្ទឹមអញ្ចឹងណាហ្នឹងហើយដល់ពេលឆាមករៀងឆ្អិនតិចហើយយើងលើកទុកសិនទៅកន្លែងនេះយើងយកឆ្នាំងស្លមកហើយយើងកំប៉ុងខ្ទឹមហើយដាក់សាច់ឆាជាមួយខ្ទឹមនឹងឲ្យរៀងឈ្ងុយតិចហើយចាំយើងដាក់ទឹកត្រីអំបិលប៊ីចេងស្ករហើយម្សៅស៊ុបបន្ទាប់មកគឺយើងកូរសាច់វាឲ្យរៀងឈ្ងុយតិចហើយចាំយើងដាក់បន្លែដែលយើងឆាមុនហ្នឹងយើងដាក់ចូលកូរឲ្យរៀងចូលជាតិជាមួយគ្រឿងយើងហើយចាំយើងដាក់ទឹកទុកឲ្យពុះរងាស់វាឲ្យឆ្អិនណាប៉ុណ្ណឹងរួចហើយ